ជាធម្មតាយើងតែងតែបានលើការដាស់តឿនអំពីការខិតខំប្រឹងប្រែងឧស្សាហ៍ព្យាយាមដើម្បីសម្រេចបាននូវការងារជោគជ័យដ៏ធំធេងផងដែរតែតាមពិតទៅការខិតខំប្រឹងប្រែងខុសបែបបទក៏មិនប្រកាសតែទទួលបានជោគជ័យនោះទេជាក់ស្ដែងទស្សនវិទូចិនដ៏ល្បីល្បាញលោកខុងជឺបានបន្សល់ទុកនៅបណ្ដាំ5ចំណុចតាក់ទងនឹងរឿងឧស្សាហ៍ខុសរឿងដែលនាំឲ្យអ្នកនៅតែក្រទាំងទ្រព្យសម្បត្តិក្រទាំងសេចក្តីសុខខាងក្រោមនេះយើងមានចំណុច5ប្រការនឹងបង្ហាញជូនលោកអ្នកនៅក្នុងវីដេអូមួយនេះប្រការទី1ប្រឹងប្រែងដោយគ្មានគម្រោងការច្បាស់លាស់ការខិតខំប្រឹងប្រែងធ្វើការគ្មានផែនការច្បាស់លាស់ហាក់ដូចជាទូកដែលរសាត់ទៅមុខដោយគ្មានគោលដៅអញ្ចឹងចុងក្រោយគឺមិនដឹងលទ្ធផលនៅឯណានោះទេតែបានតែហត់អត់អំពើហេតុនេះគួរតែចេះរៀបចំបែងចែកផែនការបានច្បាស់លាស់ទៅតាមលំដាប់ថ្នាក់ឬភាពសំខាន់នៃការងារនិងរៀបចំផែនការទៅតាមសភាពជាក់ស្ដែងផងដែរប្រការទី2ធ្វើការគ្មានពេលសម្រាកមនុស្សជាច្រើននៅក្នុងយុគសម័យទំនើបនេះព្យាយាមប្រណាំងប្រជែងគ្នាក្នុងការធ្វើការរំលងអាត្រិតចូលគេងយប់ជ្រៅយឺតពេលយឺតវេលាតែបែរជាប្រញាប់ក្រោកមកធ្វើការវិញពីព្រលឹមការខិតខំប្រឹងប្រែងហួសប្រមាណនេះតាមពិតទៅមិនសូវមានគុណភាពនោះទេគឺមានតែបរិមាណនោះព្រោះតែការខិតខំប្រឹងប្រែងបង្ខំខួរក្បាលគ្មានពេលសម្រាកមិនបានគ្រប់គ្រាន់និងបំផ្លាញសមត្ថភាពនៃការច្នៃប្រឌិតថ្មីរបស់ខួរក្បាលផងដែរហើយក៏ធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់អ្នកផងដែរប្រការទី3ខំប្រឹងតែខុសពេលខុសវេលាការខិតខំប្រឹងប្រែងធ្វើការក៏មិនចេះតែធ្វើខុសពេលខុសវេលានោះទេត្រូវយល់ដឹងអំពីកលៈទេសៈឲ្យបានច្បាស់ព្រោះពេលខ្លះការងារល្អតែពេលវេលាមិនអំណោយផលក៏លទ្ធផលមិនបានល្អទៅតាមនោះដែរប្រការទី4ខំប្រឹងទាំងមិនមានឆន្ទៈការខិតខំប្រឹងប្រែងធ្វើការដោយមិនមានឆន្ទៈដោយសារតែគ្មានចំណង់គ្មានការចូលចិត្តនឹងការងារក៏មិនអាចទទួលបានលទ្ធផលល្អផងដែរហេតុនេះដំបូងត្រូវស្វែងរកការងារដែលលោកអ្នកពេញចិត្តលោកអ្នកមានចំណង់នៅក្នុងការធ្វើហើយជាការងារដែលនាំប្រយោជន៍ចំពោះអ្នកដទៃនិងសង្គមជាតិផងដែរប្រការទី5ធ្វើការលែងស្គាល់គ្រួសារបងប្អូនមិត្តភ័ក្តិធ្វើការគឺជារឿងចាំបាច់តែបើឧស្សាហ៍ដល់ថ្នាក់ផ្លេចប្រពន្ធកូនគ្រួសារសាច់ញាតិមិត្តភ័ក្តិហើយនោះគឺកំពុងតែនាំខ្លួនដើរទៅផ្លូវខុសហើយព្រោះភាពជោគជ័យនៃការងារត្រូវផ្សារភ្ជាប់ទៅនឹងសេចក្តីសុខជាមួយនឹងមនុស្សដែលយើងស្រឡាញ់ផងដែរត្រូវចាំពាក្យមួយឃ្លាថាពេលយើងឈឺមិនមែនការងារឬចៅហ្វាយរបស់អ្នកមកមើលថែទាំអ្នកនោះទេគឺមានតែគ្រួសារនិងមិត្តភ័ក្តិអ្នកតែប៉ុណ្ណោះ5ប្រការខាងលើនេះចូលអ្នកយកទៅគិតពិចារណាឡើងវិញមុននឹងប្រើសេចក្តីព្យាយាមរបស់លោកអ្នកហើយប្រើឲ្យចំគោលដៅប្រើឲ្យមានប្រសិទ្ធភាពនិងប្រើប្រាស់ការព្យាយាមរបស់លោកអ្នកទទួលបាននូវលទ្ធផលល្អអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះប្រសិនបើលោកអ្នកចូលចិត្តសូមកុំភ្លេចចុច like ហើយប្រសិនបើលោកអ្នកចង់ទទួលបាននៅវីដេអូថ្មីមុនគេសូមកុំភ្លេចចុច subscribe